ពុជចុងអង្គជំរាបការបន្តកិច្ចដំណើរការនៃទីតាមនាការហើយតតនេះផ្ដោតលើការជូនទៅក្រមវិទ្យាការពីក្តីហើយលោកនុនជានៅមិនបន្តធ្វើទេតាមឋានបាត់បញ្ចប់កិច្ចពិភាក្សានេះដល់របស់ខ្លួនហើយបញ្ជាក់ថាព្រឹកនេះមានពេលវេលារហូតដល់ម៉ោង 11:40 នាទីបាទជាការជួសជុលបំពេញបន្ថែមការបាត់បង់ពេលវេលាការពីថ្ងៃសុក្រទឹកមុនបាទសូមអរគុណលោកប្រធានជិបធំខ្ញុំបាទសូមគោរព លោកប្រធានលោកចៅក្រមនិងសូមជម្រាបសួរភិក្ខុទាំងអស់និងលោកលោកស្រីដែលមានវត្តមាននៅក្នុងបន្ទប់សាវនាការនេះខ្ញុំឈ្មោះលឿងសវណ្ណាជាមេធាវីជាតិការពារក្តីលោកនួនជាសូមចាប់ផ្ដើមលើកឡើងអំពីការប្រព្រឹត្តទៅលើជនជាតិវៀតណាមបន្តពីសហភាពតាបរបស់ខ្ញុំគឺលោកវិចទ័រកូពេដើម្បីបង្ហាញថាមានគោលនយោបាយបលាយពូជសាសន៍ ដោយផ្អែកលើព្រឹត្តិការណ៍នោះសហប្រជាជាតិត្រូវតែបង្ហាញថាប្រជាជនវៀតណាមត្រូវបានកំណត់គោលដៅជាប្រព័ន្ធនិងត្រូវបានសម្លាប់សហប្រជាជាតិត្រូវតែបង្ហាញថាប្រជាជនវៀតណាមត្រូវបានដាក់ជាគោលដៅដោយសារតែខ្លួនជាជនជាតិវៀតណាមនេះត្រូវតែជាសេចក្តីសន្និដ្ឋានសមហេតុផលនិងទៅលើមូលដ្ឋាននៃភស្តុតាងទាំងមូលតែនេះមិនដូច្នេះទេ ជាដំបូងខ្ញុំនឹងលើកឡើងអំពីការចោទប្រកាន់ទៅលើការបង្ខំបំលាស់ទីសហប្រជាជាតិអះអាងថាការបំលាស់ទីរបស់វៀតណាមគឺជាជំហានដំបូងនៃក្នុងផែនការរបស់បក្សកុម្មុយនីស្តកម្ពុជាក្នុងការលុបបំបាត់ជនជាតិវៀតណាមពីប្រទេសកម្ពុជាតែទោះជាយ៉ាងនេះយ៉ាងណានេះមិនត្រូវបានគ្រប់គ្រងដោយភស្តុតាងនោះទេខ្ញុំស្នើសុំលោកប្រធានលោកចៅក្រម មេតាពីនិតវិច័យឲ្យបានម៉ត់ចត់ទៅលើភស្តុតាងដែលយោងដោយសហប្រជាជាតិនោះលោកចៅក្រមនឹងកត់សម្គាល់ថាគឺវាមិនគ្រប់គ្រងទៅនឹងអ្វីដែលអះអាងក្នុងការចោទប្រកាន់នោះទេតែផ្ទុយទៅវិញជាដំបូងគឺមានភស្តុតាងដែលមានការបង្គាប់បញ្ជាជាផ្លូវការត្រូវបានចែកជូនមិនឲ្យធ្វើបាបប្រជាជនវៀតណាមនោះទេទី 2 ផ្ដាងបង្ហាញថាការត្រឡប់ទៅវៀតណាមវិញគឺដោយស្ម័គ្រចិត្តដូចនេះប្រជាជនមិនត្រូវបានបង្ខំឲ្យផ្លាស់ទីនោះទេកម្ពុជាប្រជាធិបតេយ្យនិងអាជ្ញាធរវៀតណាមបានសហការគ្នាក្នុងការធានាឲ្យមានការផ្លាស់ទីនេះដោយរលូនបន្ថែមពីលើនេះសហប្រជាជាតិខកខានក្នុងការបង្ហាញធៀបសំខាន់ពីរនៃបទល្មើសនៃការនីតិរដ្ឋនេះ ទី 1គឺថាជនរងគ្រោះគឺមានវត្តមាននៅលើទឹកដីកម្ពុជាប្រជាធិបតេយ្យដោយស្របច្បាប់ទី 2 គឺថាពុំមានយុត្តិកម្មស្របច្បាប់សម្រាប់ការនិរទេសនេះជារឿងធម្មតាដែលគាត់ជ្រើសរើសមិនពិចារណាទៅលើបញ្ហានេះដោយសារតែគ្មានភស្តុតាងនៅក្នុងសំណុំរឿងដែលនឹងបង្កើតធៀបសំឲ្យលើសពីវិមតិសង្ស័យដូចនេះហើយការកាត់ទោសពុំអាចធ្វើទៅរួចនោះទេនៅពេលនេះ ខ្ញុំនឹងពិភាក្សាសង្ខេបទៅលើអង្គហេតុដែលតាក់ទងនឹងការដាក់គោលដៅទៅលើជនជាតិវៀតណាមជាដំបូងខ្ញុំសូមនិយាយអំពីទិន្នន័យប្រជាសាស្ត្រយើងទាំងអស់គ្នាបានឮថាប្រជាជនវៀតណាមស្ទើរតែទាំងអស់ដែលបានកំពុងរស់នៅក្នុងប្រទេសកម្ពុជានៅខែមេសាឆ្នាំ 1975បានស្លាប់នៅត្រឹមខែមករាឆ្នាំ 1979 នេះពិតជាការទាយស្មានដោយពុំមានមូលដ្ឋានច្បាស់លាស់វាមិនចាត់ទុកថាជាការបង្ហាញអំពើប្រល័យពូជសាសន៍ឬក៏ការសម្លាប់រង្គាលនោះទេតើហេតុអ្វីគឺដោយសារតែអង្គហេតុមិនត្រូវបានរកឃើញនោះទេលោកប្រធានគឺថាពុំមានភស្តុតាងអំពីចំនួនប្រជាជនវៀតណាមនៅក្នុងពេលឬក៏នៅបន្ទាប់ពីកម្ពុជាប្រជាធិបតេយ្យនោះទេ ជំរឿនលើប្រជាជនត្រូវបានធ្វើឡើងនៅឆ្នាំ 1972 ហើយជាជំរឿនតែមួយគត់នៅបន្ទាប់ពីឆ្នាំ 1979គឺត្រូវបានធ្វើឡើងក្នុងរយៈពេល 36 ឆ្នាំក្រោយមកទេគឺនៅឆ្នាំ 1998 ការលើកឡើងថាប្រជាជនវៀតណាមទាំងអស់
ban slap no tram kai makara chanam upon prambun doichets of prambun, gook me in a way, cry tapi, utia ho. Muay tiet umpi, manikin, narrative nute. Beer pumin am lai chip hotang nute. Tipi. Sapriya, ban chum nai pil yang chran knonka bang hang ta. Bokul that chi chun chit Vietnam. Throat band come not at that signan. Nung, that's I took Knongman chi. Nungman top mok some lap chow. Tai to chi yang naka dai. Sapriya, cock can knonka bang hang ta. Ban chi, throat band full lang some rap tai chun chit Vietnam type of no. Sapriya. ក៏ខកខានក្នុងការបង្ហាញថាការរៀបចំបញ្ជីបែបនេះត្រូវបានធ្វើឡើងដោយអនុលោមតាមគោលនយោបាយជាផ្លូវការជាចុងបញ្ចប់ខ្លួនបានខកខានក្នុងការភ្ជាប់បញ្ជីទាំងអស់ទៅនឹងការសម្លាប់ឬក៏ធ្វើទុកបុកម្នេញលើជនជាតិវៀតណាមលោកប្រធានជាថ្មីម្ដងទៀតយើងខ្ញុំស្នើឲ្យពិនិត្យវិច័យដោយប្រុងប្រយ័ត្ន លើភស្តុតាងទាំងអស់ដែលបង្ហាញដោយសហប្រជាជាតិនៅពេលដែលលោកប្រធានលោកចៅក្រមពិនិត្យវិច័យលោកនឹងកត់សម្គាល់ឃើញថាគ្មានភស្តុតាងណាមួយដែលបង្ហាញអំពីទំនាក់ទំនងរវាងជាតិសាសន៍របស់បុគ្គលនិងការធ្វើទុកបុកម្នេញឬក៏ការសម្លាប់ដែលរងការចោទប្រកាន់នោះទេការលើកឡើង ក្រាន់ដោយក្រាន់តែថាបុគ្គលមួយត្រូវបានដកចេញគឺមិនចាត់ទុកថាជាការបង្ហាញឲ្យលើសពីវិមតិសង្ស័យដែលថាគាត់ត្រូវបានចាប់ខ្លួនឬក៏សម្លាប់នោះទេអង្គហេតុដែលក្រាន់តែថាបុគ្គលជាជនជាតិវៀតណាមត្រូវបានចាប់ខ្លួនឬក៏សម្លាប់គឺមិនបានបង្ហាញឲ្យលើសពីវិមតិសង្ស័យដែលថា គាត់ត្រូវបានចាប់ខ្លួនឬក៏សម្លាប់ដោយសារតែជាតិសាសន៍របស់ខ្លួននោះទេអង្គហេតុដែលក្រាន់តែថាឧក្រិដ្ឋកម្មអាចត្រូវបានប្រព្រឹត្តប្រឆាំងនឹងជនជាតិវៀតណាមគឺមិនបង្ហាញថាឧក្រិដ្ឋកម្មត្រូវបានធ្វើឡើងដោយសារតែបញ្ជាឬក៏គោលនយោបាយជាផ្លូវការនោះទេអ្វីដែលត្រូវការនោះ គឺការបង្ហាញឲ្យលើសពីវិមតិសង្ស័យដែលវាមិនអាចធ្វើទៅរួចនៅទីនេះទេតែទោះជាយ៉ាងណាក៏ដោយក៏សហប្រជាជាតិនៅតែស្នើសុំលោកចៅក្រមឲ្យសម្រេចទៅលើទូទាត់ដោយពុំមានភស្តុតាងច្បាស់លាស់នៅចុងបញ្ចប់ដោយសារតែពុំមាន គោលនយោបាយប្រឡាយពូជសាសន៍ជាផ្លូវការរបស់បកគុំនេះកម្ពុជាទៅលើជនជាតិវៀតណាមនិងដោយមានតែក្រិតកម្មតូចតាចកើតឡើងប្រឆាំងនឹងជនជាតិវៀតណាមដែលអាចបង្ហាញឲ្យលើសពីវិមតិសង្ស័យប្រសិនបើមាននោះការសន្និដ្ឋានដោយសមហេតុផលចេញពីភស្តុតាងទាំងអស់គឺថានៅពេលដែលក្រិតកម្មបែបនេះកើតមានឡើងគឺដោយសារតែបុគ្គលធ្វើការដោយខ្លួនឯង ហើយមិនថិតនៅក្រោមបញ្ជាជាផ្លូវការណាមួយរបស់បកគុំនេះកម្ពុជានោះទេហើយបើទោះជាឧក្រិដ្ឋកម្មត្រូវបានប្រព្រឹត្តក៏ពុំមានភស្តុតាងបង្ហាញថាឧក្រិដ្ឋកម្មបែបនេះត្រូវបានរាយការណ៍ទៅនួនជាឬក៏ថាគាត់បានដឹងឮឬក៏លើកទឹកចិត្តឲ្យប្រព្រឹត្តឡើយអាស្រ័យហេតុនេះគាត់មិនទទួលខុសត្រូវ នោះទេលោកប្រធានសហប្រជាជាតិខកខានក្នុងការបង្ហាញឲ្យលើសពីវិមតិសង្ស័យដែលថាបកគុំនីកម្ពុជាប្រើគោលនយោបាយក្នុងការសម្លាប់រង្គាលឬក៏សម្លាប់ជនជាតិវៀតណាមសហប្រជាជាតិខកខានក្នុងការបង្ហាញថាមានការដាក់គោលដៅជាប្រព័ន្ធទៅលើជនស៊ីវិលវៀតណាម នៅទូទាំងកម្ពុជាប្រជាធិបតេយ្យដូចនេះពុំអាចកាត់ទោសនួនជាបានឡើយនេះជាការបង្ហាញរបស់ខ្ញុំតកតងនឹងការប្រព្រឹត្ត
ទៅលើជនជាតិវៀតណាមបន្តពីលោកកូប៉េហើយនៅបន្ទាប់មកទៀតខ្ញុំនឹងបង្ហាញអំពីការប្រព្រឹត្តឬពុទ្ធសាសនិកលោកប្រធានខ្ញុំនឹងពិភាក្សាក្នុងពេលនេះអំពីការចោទប្រកាន់ទៅលើការធ្វើទុកបុកម្នេញឬពុទ្ធសាសនិក សហប្រជាជាតិអង្គការបកគុំនីកម្ពុជាមានគោលនយោបាយធ្វើទុកបុកម្នេញលើពុទ្ធសាសនាថាជាផ្នែកមួយនៃគោលនយោបាយដើម្បីបញ្ចប់ដើម្បីសម្លាប់ធ្វើទុកបុកម្នេញលើខ្មាំងសហប្រជាជាតិអង្គការបកគុំនីកម្ពុជាចង់បំផ្លាញសាសនាព្រះពុទ្ធ លោកប្រធាននេះមិនគ្រាន់តែមិនត្រឹមត្រូវដោយសារតែសមាជិកបកគុំនីកម្ពុជាគឺជាពុទ្ធសាសនិកប៉ុណ្ណោះទេប៉ុន្តែភ័ស្តុតាងថែមទាំងមិនគ្រប់គ្រងផងដែរពុទ្ធសាសនិកមិនត្រូវបានចាត់ទុកជាខ្មាំងនោះទេពុំមានការហាមឃាត់លើសាសនាឬក៏គោលនយោបាយផ្លូវការក្នុងការលុបបំបាត់ព្រះពុទ្ធសាសនានោះទេ ពុទ្ធសាសនិកមិនត្រូវបានរើសអើងឬក៏ធ្វើទុកបុកម្នេញដោយសារតែជំនឿរបស់គាត់នោះទេលោកប្រធាននៅក្នុងវគ្គនេះខ្ញុំនឹងលើកឡើងអំពីមូលហេតុដែលថាភ័ស្តុតាងមិនបានគ្រប់គ្រងដល់អំណះអំណាងរបស់សហប្រជាជាតិជាដំបូងខ្ញុំនឹងពន្យល់ថាពុំមានគោលនយោបាយណាមួយក្នុងការហាមឃាត់លើសាសនា ឬក៏ធ្វើទុកបុកម្នេញលើពុទ្ធសាសនិកនោះទេទី 2 ខ្ញុំនឹងបង្ហាញថាព្រឹត្តិការណ៍បានកើតឡើងពំបានបង្ហាញថាពុទ្ធសាសនិកត្រូវបានធ្វើទុកបុកម្នេញនោះទេសហប្រជាជាតិអាហាងថាបកគុំនីកម្ពុជាមានគោលនយោបាយថ្នាក់ជាតិក្នុងការលុបបំបាត់ចោលព្រះពុទ្ធសាសនាដែលជាស្ថាប័នមួយនិងការអនុវត្តមួយ តែទោះជាយ៉ាងណាក៏ដោយក៏ភ័ស្តុតាងមិនគ្រប់គ្រងដល់ការអះអាងបែបនេះទេទី 1 ខ្ញុំសូមលើកឡើងថាគឺពុំមានការហាមឃាត់សាសនានោះទេនៅក្នុងកម្ពុជាប្រជាធិបតេយ្យទី 2 គឺពុំមានការអំពាវនាវឲ្យស្អប់ឬក៏រើសអើងក្នុងសេចក្តីថ្លែងការណ៍ជាផ្លូវការ ឬក៏នៅលើការបោះពុំផ្សាយណាមួយរបស់បកគុំនីកម្ពុជានោះទេទី 1 ការហាមលើខ្វាត់លើសាសនាចំណុចនេះនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាប្រជាធិបតេយ្យប្រជាជនអាចគោរពសាសនាណាក៏ដោយឲ្យតែមិនមែនជាសាសនាប្រតិកិរិយានៅក្នុងការព្យាយាមនិយាយអំពីបញ្ហានេះសហប្រជាជាតិអះអាងថា គ្រប់សាសនាទាំងអស់ត្រូវចាត់ទុកជាសាសនាប្រតិកិរិយាហើយត្រូវតែលុបបំបាត់ចោលតែទោះជាយ៉ាងណាក៏ដោយក៏ការលើកឡើងបែបនេះមិនត្រូវបានគ្រប់គ្រងដោយភ័ស្តុតាងច្បាស់ក្រឡែតនៅចំពោះមុខនេះទេតែផ្ទុយទៅវិញលោកនួនជាបញ្ជាក់ថាបកគុំនីកម្ពុជាមិនបានចាត់ទុកព្រះពុទ្ធសាសនាថា ជាសាសនាប្រតិកិរិយានោះទេហើយដូចក៏បាននិយាយដូចគ្នាដែរនៅក្នុងតុលាការដូចគ្នានេះដែរពេជ្រជុំដែលជាអតីតលេខាស្រុកត្រាំកក់បានផ្ដល់សក្ខីកម្មថាប្រជាជនអាចគោរពសាសនារបស់ខ្លួនដោយសេរីប្រដេជគុណអែមភឿងបានផ្ដល់សក្ខីកម្មថា ព្រះអង្គបានចូលរួមក្នុងពិធីសាសនាមួយចំនួនសហប្រជាជាតិព្យាយាមបង្ហាញថាគោលបំណងរបស់បកគុម្មុយនីស្តកម្ពុជាគឺនាំឲ្យមានការស្អប់ទៅលើសាសនាដោយដែលយើងនឹងពិភាក្សាលម្អិតនៅពេលបន្តិចទៀតនេះនៅក្នុងថ្ងៃនេះគឺថាលទ្ធិកុម្មុយនីស្តជាគោលការណ៍ ចំទាស់ទៅនឹងភាពមិនស្មើភាពគ្នាដែលរួមបញ្ចូលការមិនស្មើភាពតាំងពីកំណើត
ឬក៏តាមសាសនាតែទោះជាយ៉ាងណាក៏ដោយគឺវាមានភាពខុសគ្នាយ៉ាងខ្លាំងរវាងជំនឿលើភាពស្មារតីនិងចេតនាធ្វើទុកបុកម្នេញឬអ្នកជឿលើសាសនាសហប្រិយញ្ញាបានខកខានទាំងស្រុងក្នុងការបង្ហាញអំពីទំនាក់ទំនងទាំងពីរនេះ ទី2គ្មានការអំពាវនាវឲ្យស្អប់ឬក៏រើសអើងតាមរយៈការបោះពុំផ្សាយរបស់បកកម្មនីកម្មជានោះទេសហប្រិយញ្ញាអះអាងថាបកកម្មនីកម្ពុជាហៅព្រះសង្ឃថាជាឆ្លើងនិងប៉ារ៉ាស៊ីតជាថ្មីម្ដងទៀតការលើកឡើងបែបនេះគឺពុំមានភស្តុតាងណាគ្រប់គ្រងនោះទេ សហប្រិយញ្ញាមិនអាចចង្អុលបង្ហាញអំពីឯកសារសំបីតែមួយអំពីភាសាដែលបង្កប់ដោយន័យស្អប់ខ្ពើមត្រូវបានប្រើប្រាស់នៅក្នុងចំណោមឯកសារជាផ្លូវការរបស់បកគុំនីកម្ពុជាដែលមានរហូតដល់រាប់រយនៅក្នុងសំណុំរឿងនេះតាមពិតទៅគឺពុំមានទស្សនាវដ្តីទុងបដិវត្តឬក៏ឯកសារជាផ្លូវការរបស់ កុម្មុយនីស្តកម្ពុជាផ្សេងទៀតដែលបានលើកឡើងអំពីសេចក្តីថ្លែងការណ៍រើសអើងទៅនឹងព្រះពុទ្ធសាសនិកនោះទេតើហេតុអ្វីនេះគឺដោយសារតែពុំមានការស្អប់ខ្ពើមទៅលើព្រះពុទ្ធសាសនានោះទេសហប្រិយញ្ញាព្យាយាមបំពេញនៅអវត្តមាននៃភស្តុតាងដោយអះអាងថា របបនេះបានព្យាយាមមិនទទួលស្គាល់ជាសាធារណៈនៅគោលនយោបាយបំភ្លេចបំផ្លាញរបស់ខ្លួនលោកប្រធានអ្វីដែលសហប្រិយញ្ញាកំពុងតែធ្វើនេះគឺស្នើសុំលោកប្រធានឲ្យដាក់ទោសទៅលើលោកនួនជាដោយពុំមានភស្តុតាងពិតប្រាកដហើយដែលលោកប្រធានពុំគួរធ្វើដូចនេះនោះទេតាមពិត ពុទ្ធសាសនិកត្រូវបានគិតដូចគ្នាទៅនឹងបុគ្គលគ្រប់រូបដែរឧទាហរណ៍នៅក្នុងខែមិថុនាឆ្នាំ 1975 វិសុខភ្នំពេញបានហៅពុទ្ធសាសនិកថាជាបងប្អូនឧទាហរណ៍មួយទៀតសៀវភៅកំណត់ហេតុរបស់កម្ពុជាប្រជាធិបតេយ្យទៅលើការបែងចែកវណ្ណៈនិងការតស៊ូក្នុងសង្គមកម្ពុជា គឺឯកសារលេខ E3/12/33ឯកសារនេះពុំបានលើកឡើងអំពីការប្រមាថឬក៏ការស្អប់ខ្ពើមនោះទេតែផ្ទុយទៅវិញឯកសារនេះបានពិពណ៌នាអំពីព្រះសង្ឃថាជាផ្នែកមួយនៃវណ្ណៈពិសេសដែលពឹងផ្អែកលើវណ្ណៈទាំងអស់ផ្សេងទៀត វាក៏បានពិពណ៌នាព្រះសង្ឃថាជាអ្នកស្នេហាជាតិនិងស្រឡាញ់លទ្ធិប្រជាធិបតេយ្យដែលត្រូវបានចាត់ទុកថាជាចំណុចល្អពុំមានការយោងណាមួយទៅលើពុទ្ធសាសនិកថាជាប៉ារ៉ាស៊ីតអ្នកជញ្ជក់ឈាមជាតេញ្ញាឬក៏ជាឆ្លើងនោះទេ ជាងនេះទៅទៀតដូចដែលឯកសារនេះបានបង្ហាញនិងដូចដែលបានបញ្ជាក់ដោយដូចថាព្រះសង្ឃត្រូវបានចាត់ទុកជាបុគ្គលមានប្រវត្តិរូបល្អគាត់មានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយកសិករដែលជាព្រះនៃបដិវត្តម៉ាលេនីនហើយដែលនឹងត្រូវពិភាក្សាបន្ថែមនៅពេលបន្តិចទៀតនេះ ជាចុងបញ្ចប់លោកប្រធានដោយសារតែសហប្រិយញ្ញាពុំមានភស្តុតាងណាមួយដែលថាបកកុម្មុយនីស្តកម្ពុជាមានគោលនយោបាយក្នុងការធ្វើទុកបុកម្នេញលើព្រះពុទ្ធសាសនាហេតុនេះអ្វីដែលសហប្រិយញ្ញាធ្វើគឺបង្ហាញភស្តុតាងមិនត្រឹមត្រូវឬក៏ប្រើប្រាស់ភស្តុតាងឬតៗគ្នាឬក៏នៅក្រៅតុលាការដូច
ได้ยืงขย่มบานเลือกลางขังเลือดถาเพียบจื้อเจะเลือพอตางแบบนี้คือเมียนกำรัดที่มวยสะเปรียญญาอาอังถาในขนมกัดประจุมระเวียงทนายตีมาภัยดอกทนายตีมาภัยพรำขายอุสเพียชนำมวยปลอมพรำบุญโดยจัดสพรำเมียนสะใสชั่วโมงใสสรุนถาบานคืนนวลเจียนังปอลปอดดักจังพันกาบัดวัดอารามนังสักประซองเตียงออกแต่ตัวจียางนาก็ได้สักไข่กำระบอกใสสรุนในขนมบรรทุกสายนากาปมเมียนในใจโดยนิติกวาดปัจจัยกรแต่บานในใจอมปีกาบัดซาตายปนนอกตีกวาดมันในใจเอาไว้อมปีประซังหรือก่อปุตซาสนตุตีกวาดไทม์แจงในใจอมปีมันในใจอมปีวัดอารามพองได้ที่ปีสะเปรียญญาดาวโยงตะลือกาสัมพีดดาวดอลจูนดาวเฮงสมรินกาปีมาเพย์ประมวยชนะมนบาตามปัดสัมพีนี่กือถ่านวนเจียนังปอลปอดบานปรับกามาพิบาลจวงปูระบบปักกุมนิการปเจียถ่าเปรียสังเจียวันนักพิเศษได้เตยแต่เบาสำอางแต่ตัวเจียยางนากระดอยโดยได้ลูกประเทียนชีพายถ่าอองจุมเรียนี่บานปะได้สายจีบันตอบันตัวขนงกาก็หายเฮงสมรินบกดอสักไข่กำอะวัตเมียนสักไข่กำระบบกวดในขนงสักนาการนี้นวมอัดบัดสัมพีระบบกวดกาปีมุนเมียนพีเปียปอนเมียนกำรัดจีบไปซะดอยซาเมียนสะใสนาใสเตี้ยดอลพอตางแตะตรงหนึ่งเอาไว้ได้กวดบานใหญ่ในขนมกะในนาก็ดอยเวียกือเจียบบัดสัมพีในกลายตุลากาเวียมันอาเจียมูลทานสำหรับสักใดสนทานเอาเลือกปีวิมติสังไซนุตี ตามปิดเตอลูกนวลจีบ้านปนโยธากวัดปุ่มประชังหนึ่งพุทธศาสนานุตีหายตามปิดกวัดคลุนกวัดตัวก็จีพุทธศาสนกได้กวัดบานปรับเทศสมบัติถ่าปักกุมนิกามปจีมันบันเทียมบันเทียบบันเท่าหรือศาสนาหนึ่งวัดอารามนุตีกวัดบานเรียบรอบถ่าโกจมโฮหรือบ่ากามปจีปจีทับไตแต่เลือศาสนาคือประสันบายยงบันสรันจีมวยหนึ่งตีนตาวีนังบานลัตพอลดอยระเบียบมัดยืงเตยแต่ทื้อดอยคลุนไอประสันบายยืงขมิ้นตึกยืงจำปัดเตยทื้อตุ่มหนุกอันจังหายคือถ่ากุมมันนี่บานบังเรียนมนุษย์เอาเชื่อเลือกกำลังระบอมนุษย์เบียขมิ้นเอาไว้จิกาสอกเพิ่มหรือก่อการหรืออังนุเตตามสักใดคลายการนี้เจียสรบมกพอตางมันความโตรดดอลกูลโยบายขนมกาทวยตุกบกมันนิ่งหรือปศาสนกนุตีสระเดียงคลีนิได้บาตัวเจียยืงมือเตยลือพอตางเจียร่วมกือเวียนในตายมันอาจสนทานถ่ากูลโยบายขนมกาทวยตุกบกมันนิ่งหรือปศาสนกปิดเจียเมียนแมนนุตีโดยแต่ขย่มนั่งปัญญุลขนมปีนี้สะเปรียญานิยถาเมียนตุมรุ่งสี่จังหวัดนี้อัมพีอัญญาโทกัมพูชีปจีทับไตอันวัดกุลโยบายมวยขนมกาทุยตุกบกมันหนึ่งเลือเนี่ยปฏิบัติเลือประพุทธศาสนาในตุเตียงประเทศปุกวัดนิเยธาปุกวัดนิเยอัมปีกาสักเตะซังกาบำพลายรุกสำนักหนึ่งวัดอารามหนึ่งอัมปีอังไฮเดธาประจิจุนมันอาจกรุปศาสนาเจียสาเทนะขยมหนึ่งปัญญลเบาเตวิงโดยต่อเติ
ដើម្បីគ្រប់គ្រងដល់ចំហរបស់ខ្លួនសហប្រាជ្ញាបានភ្ជាប់ជាមួយនៅឧបសម្ព័ន្ធដែលមានកម្រាស់41តំពួរដែលមានសក្តិដកស្រង់ប្រតិចារឹកនិងកំណត់ហេតុស្ដាប់ចម្លើយសម្រាប់ភូមិភាគនីមួយៗសហប្រាជ្ញាថានេះជាការធ្វើទុកបុកម្នេញជាប្រព័ន្ធទៅលើព្រះសង្ឃនិងពុទ្ធបរិស័ទ តែទោះជាយ៉ាងណាក៏ដោយភស្តុតាងភាគច្រើនដែលមានគឺមានលក្ខណៈទូទៅនិងមិនច្បាស់លាស់គាត់បានយោងទៅលើភស្តុតាងអំពីការប្រើប្រាស់វត្តអារាមសម្រាប់គោលបំណងមិនមែនសម្រាប់សាសនាសហប្រាជ្ញាបានលើកឡើងអំពីការចោទប្រកាន់ដែលមិនច្បាស់លាស់ទៅលើការស្លាប់ឬការបាត់ខ្លួន ជាចុងបញ្ចប់សហប្រាជ្ញាបានដាក់ជូននៅចម្លើយជាទូទៅដែលថាព្រះសង្ឃត្រូវបានផ្សឹកព្រះសង្ឃត្រូវបានបាត់ខ្លួនឬក៏ពុំមានសាសនាតាមពិត ឧបសម្ព័ន្ធគឺជាការប៉ុនប៉ងដោយអត់ប្រយោជន៍ដោយសហប្រាជ្ញាក្នុងការបំពេញនៅកតាបកិច្ចបង្ហាញភស្តុតាងតាមរយៈចំនួនតែមិនមានគុណភាពនៃភស្តុតាងនោះទេតកតងនឹងការចោទប្រកាន់ឬការបង្ខំព្រះសង្ឃឲ្យសឹកគឺភស្តុតាងភាគច្រើននៅក្នុងសាវនាការគឺកម្រិតត្រឹមការអះអាងថា ព្រះសង្ឃទាំងអស់បានសឹកចម្លើយមិនច្បាស់លាស់នឹងមិនមានលក្ខណៈសារធាតមិនត្រូវបានចាត់ទុកថាជាការបង្ហាញឲ្យលើសពីវិមិតិសង្ស័យនោះទេសាក្សីពីររូបបាននិយាយអំពីការផ្សឹកព្រះសង្ឃនៅក្នុងស្រុកត្រាំកកជាដំបូងព្រះតេជគុណអែមភឿងដែលគ្រប់គ្រងទៅលើព្រះសង្ឃទាំងអស់ នៅវត្តអង្គរការនៅរវាងខែឧសភាឆ្នាំ1975ដល់ដើមឆ្នាំ1976ទី2ពេជ្រជំជាលេខាស្រុកនៅពាក់កណ្ដាលឆ្នាំ1976ដល់ដើមឆ្នាំ1977សាក្សីទាំងពីរនេះពុំបាននិយាយថា ការគម្រាមកំហែងឬការបង្ខំឲ្យព្រះសង្ឃសឹកនោះទេលើសពីនេះទៀតនោះពុំមានសក្ខីកម្មណាបង្ហាញថាការផ្សឹកត្រូវបានធ្វើឡើងក្នុងគោលបំណងធ្វើទុកបុកម្នេញឬព្រះសង្ឃនោះទេភស្តុតាងបង្ហាញថាជាជាងការបង្ខំឲ្យសឹកព្រះសង្ឃសឹកសម្រាប់ហេតុផលជាទូទៅគឺព្រះសង្ឃត្រូវធ្វើការ នេះគឺមិនតាក់ទងនឹងការទៅនឹងជំនឿរបស់ខ្លួននោះទេហើយក៏មិនមែនជាទម្រង់នៃការធ្វើបាបនោះទេតែវាជាផ្នែកមួយនៃកតាបកិច្ចដែលជាពលរដ្ឋរបស់កម្ពុជាប្រជាធិបតេយ្យគ្រប់រូបនេះមិនបង្ហាញថាការធ្វើទុកបុកម្នេញលើសាសនានោះទេតែវាជាព្រឹត្តិការណ៍ជាការប្រព្រឹត្តលើប្រជាជនគ្រប់រូប ដោយគ្នានៅក្នុងកម្ពុជាប្រជាធិបតេយ្យទី 2 គឺពុំមានភស្តុតាងដែលថាពុទ្ធសាសនិកនិងជាពិសេសព្រះសង្ឃត្រូវបានសម្លាប់ដោយសារតែជំនឿសាសនារបស់ខ្លួននោះទេដោយដែលសាស្ត្រាចារ្យអៀនហារីសបាននិយាយនៅបន្ទាប់ពីការស្រាវជ្រាវយ៉ាងទូលំទូលាយលើព្រះពុទ្ធសាសនា នៅក្នុងកម្ពុជាប្រជាធិបតេយ្យថាគឺវាមិនមានគោលនយោបាយជាប្រព័ន្ធក្នុងការសម្លាប់ព្រះសង្ឃនោះទេនៅក្នុងសារណារបស់ខ្លួនសហប្រាជ្ញាបានយោងទៅលើភស្តុតាងរបស់សាក្សីដែលមិនមានលក្ខណៈជាសារធាតនិងជាភស្តុតាងស្មានស្មានដែលកើតឡើងថាយើង